ជំរាបសួរបងប្អូនជំរាបជាទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ 11រោចខែមិញឆ្នាំវងអត្តសកពុទ្ធសករាជ 2567ត្រូវនៅថ្ងៃទី22ខែកុម្ភៈគ្រិស្តសករាជ 2017នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជំរាបជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្តដោយតទៅ ប្រឆាំងថាពិបាកជជែកជាមួយនឹងបកកាន់អំណាចដោយសារឥទ្ធិពលលោកហ៊ុនសែនលោកនាយនាងជាទីមេត្រីបើយោងតាមគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងតាមរយៈមន្ត្រីគណៈបកប្រឆាំងលើកឡើងថាការប្រោសវប្បធម៌សន្តិនិកជាមួយនឹងបកកាន់អំណាចមានការពិបាកដោយសារតែឥទ្ធិពលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ការលើកឡើងនេះគឺបន្ទាប់ពីអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងកាលពីម្សិលមិញនេះបានមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិហាក់ដូចជាមិនចង់បន្តវប្បធម៌សន្តិនិកជាមួយនឹងបកកាន់អំណាចដោយសារតែបកនេះមិនចូលរួមប្រជុំសភាពេញអង្គដើម្បីកែច្បាប់គណៈបកនយោបាយ គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតថាប៉ុន្តែនៅរសៀលថ្ងៃទី26ខែកុម្ភៈម្សិលមិញនេះមន្ត្រីគណៈបកសង្គ្រោះជាតិលោកស្រីមូលសុខួរបានឲ្យដឹងថាការសម្រេចមិនចូលប្រជុំសភានេះក៏ព្រោះតែច្បាប់ស្ដីពីបរិយោបាយថ្មីនេះគឺមិនមែនជាអ្វីដែលប្រជាពលរដ្ឋចង់បានហើយការចរចាໃນក្នុងគណៈកម្មាធិការអចិន្ត្រៃយ៍តាក់ទងទៅនឹងការធ្វើវិសោធនកម្មច្បាប់នេះ ការពីកន្លងទៅគណៈបកកាន់អំណាចពំបានទទួលយកសំណើរបស់ខ្លួនដើម្បីពិភាក្សានោះទេដោយសារឥទ្ធិពលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ក្រោយពីសភាបានអនុម័តច្បាប់នេះរួចបានធ្វើឲ្យមានប្រតិកម្មជាបន្តបន្តពីមជ្ឈដ្ឋាននានាទាំងក្នុងនិងក្រៅស្រុកក្នុងនោះស្ថានទូតសហរដ្ឋអាមេរិកក៏បានរិះគន់ទៅលើច្បាប់ដែលអនុម័តថ្មីនោះដែរដោយថាច្បាប់នេះបានផ្ដល់អំណាចយ៉ាងធំដល់រដ្ឋាភិបាលកម្ពុជាក្នុងការរំលាយគណៈបកនយោបាយណាមួយ ប្រជាឆັງថាមន្ត្រីនិងសកម្មជននៅប៉ុនធនាគារនៅតែមានស្មារតីរឹងមាំលោកនាយនាងជាទីមេត្រី តាមការចុះផ្សាយរបស់គេហទំព័រវិទ្យុ IC ស្រីបានលើកឡើងឲ្យដឹងតាមរយៈតំណាងរាជគណៈបកសង្គ្រោះជាតិអះអាងថាមន្ត្រីនិងសកម្មជនរបស់ខ្លួនដែលកំពុងជាប់ឃុំនៅក្នុងប៉ុនធនាគារព្រៃសរនៅតែមានស្មារតីរឹងមាំទោះបីជាពួកគេមិនទាន់មានពន្លឺយុត្តិធម៌ក្តីអ្នកស្រីមូលសុខួរបានថ្លែងប្រាប់អ្នកសារព័ត៌មានដូចនេះក្រោយពីអ្នកស្រីនិងតំណាងរាជមួយចំនួនទៀតបានចូលសួរសុខទុក្ខតំណាងរាជនិងសកម្មជនរបស់ខ្លួននៅក្នុងប៉ុនធ
ទន្ទឹមគ្នានេះពួកគាត់ក៏ស្នើឲ្យគណៈបកសង្គ្រោះជាតិបន្តធ្វើការទៅមុខដោយឃ្លាវឃ្លាដើម្បីរកយុត្តិធម៌ជូនប្រជាពលរដ្ឋនិងត្រៀមខ្លួនចូលរួមប្រកួតប្រជែងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខទន្ទឹមគ្នានេះពួកគាត់ក៏ស្នើឲ្យគណៈបកជួយសម្រួលកុំឲ្យតម្លៃទំនិញនិងម្ហូបអាហារនៅក្នុងពន្ធនាគារឡើងថ្លៃខុសពីធម្មតាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិរូបនេះក៏លើកឡ
ដែលនាំឲ្យខូចប្រព័ន្ធលទ្ធិប្រជាធិបតេយ្យនិងមិនបម្រើផលប្រយោជន៍ជាតិនៅក្នុងរដ្ឋសភាបាននោះឡើយ Tam Komorong, Kacho, Suosok Tok Montrey, Nung Sakamachun, the Knong Pontinikini, good that nom die pratins deity, can not pass on crochet, locum sock hair, Pontinus ray most of whoa, tie locum sock hair, band cock hand, the sat, I mean to rear, chupchimono Montrey, catoot. Come frail, rocking tear, brass set up here, brought up here, drag bantam let. Lonening, Chitimetrai, Nemo I Paramin PK Hatum Pom and Dol Paramin Stray Campuchia, Manchopsa Ident Tan, wrote my car and cat about Uncar Confred, that Jane let Naima Salmon Nate, Mamma Hang Tan, press at the Pier about Ross of Pier Tritum Lair, Jim Wicknee, car, when Jane Matera about the Naria, come in car toy chop Hong Dai. The Naria cannot pack an omnagment, but they sat for a tatty by little by car Nino Day. ប្រសិទ្ធភាពរបស់រដ្ឋសភាបានធ្លាក់ចុះមួយកម្រិតដោយសារតែការកើនឡើងនៃការបំពេញអំណាចពីក្រមសភាដំណើររាជគណៈបដិនិកម្មប្រទេសនេះគឺជារបាយការណ៍អង្គការរដ្ឋសភានិងដំណើររាជឆ្នាំទី3នៃរដ្ឋសភានីតិកាលទី5នៃឆ្នាំ2016របស់អង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលដែលចេញផ្សាយនៅថ្ងៃអង្គារទី21ខែកុម្ភៈម្សិលមិញនេះ
ការថយចុះប្រសិទ្ធភាពដែលស្ដែងចេញតាមរយៈការធ្លាក់ចុះនៃការអនុម័តសេចក្តីព្រៀងច្បាប់នានាហើយការអនុម័តសេចក្តីសម្រេចនិងសេចក្តីព្រៀងច្បាប់ធ្វើឡើងដោយសារតែសម្លេងឯកបកជាមួយគ្នានេះក៏មានរបៀបវិរៈចំនួន11ត្រូវបានអនុម័តដោយមិនមានការពិភាក្សាដេញដោលលើខ្លឹមសារច្បាប់ដោយអ្នកតំណាងរាស្ត្រនោះទេដោយឡែកសកម្មភាពការងាររបស់គណៈកម្មការជំនាញនៃរដ្ឋសភាវិញគឺមានការថយចុះប៉ុន្តែសកម្មភាពនៃការចុះមូលដ្ឋានរបស់អ្នកតំណ
ដែលបានបញ្ចេញមតិលើការបោះឆ្នោតសាធារណៈនៅក្នុងឆ្នាំ 2016 នៅក្នុងឆ្នាំ 2016 តំណាងរាស្ត្រដែលឡើងបញ្ចេញមតិមានតែ 13 រូប ប៉ុណ្ណោះបើធៀបនឹងឆ្នាំ 2015មានចំនួន 43 រូប ការថយចុះនេះដោយសារតែមានការខ្វែងគំនិតគ្នារវាងគណៈបកទាំងពីរលើចំណាត់ការរបស់រដ្ឋសភាចំពោះតំណាងគណៈបកប្រឆាំងដែលនាំឲ្យមានការធ្វើពហិការមិនចូលប្រជុំរបស់បកប្រឆាំងរបាយការណ៍អង្គហេតុនេះបន្តថាតំណាងរាស្ត្រគណៈបកកាន់អំណាចបានបើកផ្លូវឲ្យអាជ្ញាធរមានសមត្ថកិច្ចធ្វើការចោទប្រកាន់ចាប់ខ្លួនឃាត់ខ្លួននិងឃុំខ្លួនតំណាងរាស្ត្រគណៈបកប្រឆាំងជាមួយគ្នានេះគណៈបកកាន់អំណាចជាឯកបកបានអនុម័តច្បាប់នឹងធ្វើវិសោធ
គេហាក់ទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគបញ្ហាសង្គមមានប្រសាសន៍ថានៅក្នុងកិច្ចពិភាក្សានៅព្រឹកនេះរដ្ឋសភាកម្ពុជាបច្ចុប្បន្ននៅខ្វះខាតវប្បធម៌ប្រជាធិបតេយ្យនិងនៅតែប្រកាន់បពុខ្លាំងពេកទន្ទឹមនឹងនេះដែរប្រធានរដ្ឋសភាមិនទាន់អព្យាក្រឹត លោកបន្តថាជាទូទៅប្រធានរដ្ឋសភានៅបណ្ដាប្រទេសប្រជាធិបតេយ្យមួយចំនួនគឺជាបុគ្គលឯករាជ្យមានតួនាទីដឹកនាំស្ថាប័នជាតិមួយដាច់ដោយឡែកពីរដ្ឋាភិបាលហើយការពារផលប្រយោជន៍រដ្ឋសភានិងការពារសមាជិករដ្ឋសភាបើទោះមកពីគណៈបកណាក៏ដោយ លោកបណ្ឌិតឡៅម៉ុងហៃលើកឡើងទៀតថាបុគ្គលិកដែលបម្រើការនៅក្នុងរដ្ឋសភាចាប់ពីតំណែងអគ្គលេខាធិការត្រូវតែអព្យាក្រឹតមិនត្រូវប្រកាន់បពុទេប៉ុន្តែជាក់ស្ដែងបុគ្គលិកទាំងនោះដែលភាគច្រើនមកពីគណៈបកប្រជាជនកម្ពុជានៅតែប្រកាន់បពុដែលទង្វើនេះធ្វើឲ្យរដ្ឋសភាដំណើរការមិនល្អ ពលរដ្ឋកម្ពុជាប្រឈមនឹងការពិបាកសម្រេចចិត្តនៅក្នុងការបោះឆ្នោតខំសង្កាត់ខាងមុខ លោកនាយនាងជាទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថារដ្ឋាភិបាលបានបដិសេធការចោទប្រកាន់អំពីការលួចបន្លំនៅក្នុងការបោះឆ្នោតនិងទទូចថាតុលាការមិនមានភាពលំអៀងនោះទេហើយការផ្តន្ទាទោសទាំងនេះគឺជាលទ្ធផលដែលទទួលបានពីតុលាការឯករាជ្យលោកកឹមសុខាត្រូវគេរំពឹងថានឹងមានវិធីសាស្ត្រនយោបាយផ្សេងមួយបន្តពីលោកបានឡើងកាន់តំណែងជាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិ ក្រោយពីការលៀនលែងតំណែងរបស់លោកសំរងស៊ីនិងការគម្រាមកំហែងជាច្រើនពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានអេរយាបត់ទន់ភ្លន់និងការផ្ដោតលើសេដ្ឋកិច្ចតាមភូមិនិងបញ្ហាសង្គមលោកកឹមសុខាបានជៀសឆ្ងាយពីការរស់នៅបែបហឺហាដែលអ្នកនយោបាយកំពូលៗនានានៅក្នុងប្រទេសកម្ពុជាប្រកាន់យក ការចូលចិត្តរស់នៅបែបសាមញ្ញរបស់លោកបានធ្វើឲ្យអ្នកបោះឆ្នោតនៅតាមតំបន់ជនបទចូលចិត្តរូបលោក ថាតើករណីនេះគ្រប់គ្រាន់សម្រាប់ទម្លាប់លោកហ៊ុនសែនចេញពីដំណែងនៅក្នុងការបោះឆ្នោតជាតិនាឆ្នាំក្រោយឬក៏យ៉ាងណានោះនឹងត្រូវបានសាកល្បងនៅក្នុងរយៈពេល7-4ខែខាងមុខនេះនៅក្នុងការបោះឆ្នោតឃុំសង្កាត់ដែលជាការប្រកួតប្រជែងជាចម្បងរវាងគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាដែលជាគណៈបក្សកាន់អំណាចសព្វថ្ងៃ ឃុំគឺជាបណ្ដុំនៃភូមិជាច្រើនហើយនៅក្នុងប្រទេសមួយដែលមិនមានការស្ទង់មតិជាសាធារណៈផ្លូវការណាមួយធ្វើឡើងនោះការបោះឆ្នោតឃុំសង្កាត់នេះផ្ដល់ជាសញ្ញាយ៉ាងច្បាស់ថាតើគណៈបកចម្បងទាំងពីរទទួលបានការគ្រប់គ្រងលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជានៅបន្តការគ្រប់គ្រងបានបន្ទាប់ពីការបោះឆ្នោតឆ្នាំ 2013 ដែលជាការបោះឆ្នោតពោពេញទៅដោយភាពជំរងចម្រាស់និងដែលជាការបោះឆ្នោតដែលគណៈបកប្រឆាំងបានតវ៉ាដោយបានចោទប្រកាន់ថាមានការលួចបន្លំ គណៈបកប្រជាជនកម្ពុជានៅតែកាន់អំណាចដដែលតែមានការធ្លាក់សម្លេងឆ្នោតជាច្រើនគណៈបកប្រឆាំងត្រូវការបង្កើនចំនួនអាសនៈសភារបស់ខ្លួនឲ្យបានចំនួន7អាសនៈបន្ថែមទៀតនៅក្នុងរដ្ឋសភាជាតិដែលមានចំនួន120អាសនៈនៅក្នុងការបោះឆ្នោតថ្នាក់ជាតិនាឆ្នាំក្រោយប្រសិនបើគណៈបកនេះចង់បង្កើតរដ្ឋាភិបាល
ក្តីរំពឹងនេះបានធ្វើឲ្យលោកហ៊ុនសែនមានការព្រួយបារម្ភហើយលោកសំរងស៊ីបានប្រឈមមុខនឹងបណ្ដឹងបរិហាកេដែលគ្រប់គ្រងដោយលោកនាយករដ្ឋមន្ត្រីជាបន្តបន្ទាប់ដែលបណ្ដាលឲ្យមានការផ្ដន់ទោសនិងការកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន 2 ករណីទៀតផងករណីទាំងនោះត្រូវបានអង្គការសង្គមស៊ីវិលនានារិះគន់ថាបានធ្វើឡើងនៅក្នុងនៃនយោបាយនិងគ្រប់គ្រងដោយប្រព័ន្ធតុលាការមួយដែលជារឿយៗត្រូវបានរិះគន់ថាខ្វះឯករាជ្យភាពនិងតម្លាភាព គេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដល់ដែននេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតថាការសម្រេចរបស់លោកសំរងស៊ីនៅក្នុងការលៀនលែងពីតំណែងជាប្រធាននិងជាសមាជិកគណៈបកសង្គ្រោះជាតិត្រូវបានធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានប្រកាសថាលោកនឹងបង្កើតឲ្យមានច្បាប់មួយដែលរារាំងអ្នកណាដែលជាប់ទោសឧក្រិដ្ឋមិនឲ្យដឹកនាំគណៈបកនយោបាយហើយបើយោងតាមលោកសំរងស៊ីច្បាប់នេះអាចឈានដល់ការរំលាយគណៈបកសង្គ្រោះជាតិផងដែរ រដ្ឋាភិបាលបានបដិសេធការចោទប្រកាន់អំពីការលួចបន្លំនៅក្នុងការបោះឆ្នោតនិងទទូចថាតុលាការមិនមានភាពលំអៀងនោះទេហើយការផ្តន្ទាទោសទាំងនេះគឺជាលទ្ធផលដែលទទួលបានពីតុលាការឯករាជ្យ លោករិនចានរ៉ិតអ្នកសម្របសម្រួលផ្នែកនយោបាយនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនបាននិយាយថាករណីផ្លូវច្បាប់នេះមានគោលបំណងរារាំងលោកសំរងស៊ីពីការប្រកួតប្រជែងការបោះឆ្នោតឃុំសង្កាត់ដែលនឹងធ្វើឡើងនៅថ្ងៃទី 4 ខែមិថុនាខាងមុខនេះនឹងការបោះឆ្នោតថ្នាក់ជាតិប៉ុន្តែការលៀនលែងរបស់លោកពីតំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិអាចជំរុញទឹកចិត្តលោកកឹមសុខានិងក្រុមអ្នកស្ម័គ្រស្ម័គ្រនឹងគណៈបក្សសង្គ្រោះជាតិលោកបាននិយាយយ៉ាងដូចនេះថាការលៀនលែងរបស់លោក សំរងស៊ីនឹងធ្វើឲ្យគណៈបកប្រឆាំងកាន់តែខ្លាំងជាងមុនហើយសកម្មជននិងអ្នកគ្រប់គ្រងនឹងប្រឹងប្រែងបន្ថែមទៀតដើម្បីទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតដែលនឹងឈានមកដល់នៅពេលខាងមុខនេះ លោកនាយករដ្ឋមន្ត្រីបាននិយាយម្ដងហើយម្ដងទៀតថាដោយសារតែសមត្ថភាពរបស់លោកនៅក្នុងការធានាសន្តិសុខទើបបណ្ដាឲ្យប្រទេសកម្ពុជាឈានដល់សម័យកាលនៃការរីកចម្រើនផ្នែកសេដ្ឋកិច្ចដែលមិនដែលមានពីមុនមកចាប់តាំងពីសង្គ្រាមស៊ីវិលរយៈពេល3ទសវត្សបានបញ្ចប់កាលពីឆ្នាំ1998នេះគឺជាការអះអាងដែលនៅតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានព្រមានម្ដងហើយម្ដងទៀតអំពីការវ
ប្រសិទ្ធភាពប៉ុន្មាននោះទេនៅក្នុងចំណោមយុវជននិងមិនបានធ្វើឲ្យជ្រួតជ្រាបដល់អារម្មណ៍នៅក្នុងចំណោមអ្នកបោះឆ្នោតវ័យចំណាស់ដោយដែលធ្លាប់មានពីមុនមកនោះទេអ្នកវិភាគនានានិយាយថាលោកសំរងស៊ីបានធ្វើឲ្យអ្នកបោះឆ្នោតនៅក្នុងទីក្រុងនិងយុវជនបោះឆ្នោតគ្រប់ត្រួតគណៈបក្សសង្គ្រោះជាតិដែលមួយផ្នែកមិនដែលមកពីកត្តាប្រជាសាស្ត្រដែលមានការប្រែប្រួលនិងកត្តានៃអ្នកដែលកើតក្រោយសង្គ្រាម ប្រជាពលរដ្ឋចំនួនច្រើនជាង65%មានអាយុក្រោម35ឆ្នាំហើយភាគច្រើនមានការឆ្អែតឆ្អន់ជាមួយនឹងរបៀបដឹកនាំដែលផ្ដាច់ការរបស់លោកហ៊ុនសែនការលៀនលែងរបស់លោកសំរងស៊ីធ្វើឲ្យមនុស្សជាច្រើនមានការភ្ញាក់ផ្អើលដែលនៅក្នុងនោះមានទាំងលោកប៊ីលីឆៃលងតៃដែលជាអ្នកផ្ដល់យោបល់ផ្នែកសិទ្ធិមនុស្សឯករាជ្យមួយរូបនៅឯក្រុមហ៊ុន CL Consulting ផងដែរដោយលោកបានយល់ថាប្រហែលជាមានការមិនពេញចិត្តមួយចំនួននៅក្នុងជួរគណៈបក្សសង្គ្រោះជាតិចំពោះការដឹកនាំរបស់លោកសំរងស៊ី ប្រជាពលរដ្ឋខ្មែរចំនួន20%នៅតែរស់នៅក្រោមបន្ទាត់ភាពក្រីក្រនៅឡើយដើម្បីបានគ្រប់គ្រងរដ្ឋាភិបាលលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិត្រូវតែធ្វើឲ្យបានប្រសើរនៅតាមតំបន់ជនបទដែលជាតំបន់ដែលលោកហ៊ុនសែនមានប្រជាប្រិយភាពខ្លាំងដោយសារតែមានសន្តិភាពរយៈពេល20ឆ្នាំនិងដោយសារតែមានអតីតយុវជនវ័យចំណាស់គ្រប់គ្រងលោកលោកឆៃលងតៃបាននិយាយថាតាមយុទ្ធសាស្ត្រលោកថាគណៈបក្សសង្គ្រោះជាតិអាច ថាពួកគេទទួលបានការបោះឆ្នោតគ្រប់គ្រងនៅតាមទីក្រុងរួចទៅហើយគណៈបក្សសង្គ្រោះជាតិប្រហែលជាបានផ្សព្វផ្សាយដល់ពលរដ្ឋទាំងអស់ដែលពួកគេអាចផ្លាស់ប្តូរផ្នត់គំនិតបានរួចហើយហើយពួកគេប្រកាសជាព្យាយាមទៅសុំការគ្រប់គ្រងនៅតាមជនបទ លោកកថាលោកកឹមសុខាជាបុគ្គលមួយរូបដែលអាចធ្វើបានចំពោះរឿងនេះបើយោងតាមប្រភពរដ្ឋាភិបាលនិងអ្នកការទូតនានាការស្ទង់មតិដែលធ្វើឡើងដោយគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបកកាន់អំណាចអាចបាត់បង់សម្លេងគ្រប់គ្រងចំនួន10%នៅក្នុងការបោះឆ្នោតឃុំសង្កាត់ខាងមុខ អ្នកខ្លះថាគណៈបកប្រជាជនកម្ពុជាអាចបាត់បង់សម្លេងគ្រប់គ្រងរហូតដល់30%ឯណោះលោកឆៃលងតៃបាននិយាយបន្ថែមថាចំនួនសម្លេងដែលគណៈបកប្រជាជនកម្ពុជាអាចបាត់បង់គឺពិតជាសំខាន់ណាស់ហើយលោកបារម្ភថាពួកគេនឹងធ្វើអ្វីៗសពបែបយ៉ាងដើម្បីធ្វើយ៉ាងណាឲ្យច្បាស់ថាពួកគេនឹងមិនបាត់បង់សម្លេងគ្រប់គ្រងនោះទេ
ជាអូជំរុញឲ្យជ្រើសរើសអ្នកសង្កេតការណ៍បោះឆ្នោតបន្ថែមលោកអ្នកនាងជាទីមេត្រីងារមកឯកព័ត៌មានតេតតងទៅនឹងដំណើរការចោះជ្រើសរើសមន្ត្រីសង្កេតការណ៍ត្រូវបានគេហាក់ទំព័រភ្នំពេញប៉ោះបានចុះផ្សាយឲ្យដឹងថាក្រុមអង្គការក្រៅរដ្ឋាភិបាលបានជំរុញឲ្យមានការជ្រើសរើសមន្ត្រីអង្កេតការណ៍បោះឆ្នោតបន្ថែមទៀតនៅមុនការបោះឆ្នោតនៅពេលខាងមុខ បើតាមលោកកុលបញ្ញានាយកប្រតិបត្តិនៃអង្គការខ្លមមើលការបោះឆ្នោតកុំហ្វ្រែលឲ្យដឹងថាវានៅមិនទាន់មានអ្នកសង្កេតការណ៍បោះឆ្នោតគ្រប់គ្រាន់នៅឡើយនោះទេដើម្បីសង្កេតនៅការិយាល័យបោះឆ្នោតពី12000កាយាល័យនៅទូទាំងប្រទេសយើងត្រូវតែមានអ្នកសង្កេតការណ៍យ៉ាងហោចណាស់ម្នាក់នៅក្នុងការិយាល័យបោះឆ្នោតនីមួយៗប៉ុន្តែយើងគួរតែមានច្រើនជាងនេះគេហាក់ទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបើបង្ហាញឲ្យដឹងបន្ថែមទៀតថ
ដែលបានបញ្ចប់ការអនុវត្តការបោះឆ្នោតនៅខែឧសភាខាងមុខនេះលោកថាយើងកំពុងព្យាយាមជំរុញអង្គការក្រៅរដ្ឋាភិបាលជ្រើសរើសឲ្យបានច្រើនតាមដែលអាចធ្វើទៅបាន មនុស្សជាច្រើនដែលត្រូវបានបណ្ដុះបណ្ដាលនៅក្នុងការបោះឆ្នោតមុនបានធ្វើដំណើរចេញពីភូមិស្រុករបស់ខ្លួនដើម្បីទៅធ្វើការងារដូច្នេះយើងកំពុងព្យាយាមតាមរកពួកគេ បាទទោះបីជាអ្នកសង្កេតការណ៍បោះឆ្នោតសមាជិកចំណាយពេលវេលារបស់ខ្លួនក៏ដោយក៏អង្គការក្រៅរដ្ឋាភិបាលត្រូវទទួលបន្ទុកបណ្ដុះបណ្ដាលពួកគេដល់ពួកគេទៅការិយាល័យបោះឆ្នោតនិងផ្ដល់អាហារដល់ពួកគេនៅថ្ងៃបោះឆ្នោតដែលអ្វីទាំងអស់នេះតម្រូវឲ្យមានថវិកា វីដេអូមួយដែលបង្ហោះនៅលើ លោកបញ្ញាថ្លែងថាយើងត្រូវរៃអង្គការថាវិការនៅក្នុងប្រទេសកម្ពុជាប៉ុន្តែអង្គការក្រៅរដ្ឋាភិបាលមួយចំនួនក៏កំពុងព្យាយាមរៃអង្គការថាវិការពីបរទេសផងដែរជនផ្ដាច់ការអាយុ93ឆ្នាំសន្យាកាន់អំណាចមួយអាណត្តិទៀតទោះបីជាវង្វេងក៏ដោយលោកនេនជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាបានចុះផ្សាយដែរថាបរិះកាន់អំណាចយូជាងគេនៅលើពិភពលោកនៃប្រទេសស៊ីមបាប់វេលោករ៉ូបឺតមូហ្គេតដែល
ដែលជាគម្រប់93ឆ្នាំបរិខ្លាំងរូបនេះបានឡើងប្រកាសជាសាធារណៈថានៅតែមានមហិច្ឆតាដឹកនាំប្រទេសមួយអាណត្តិគឺរហូតដល់100ឆ្នាំឬអស់មួយជីវិត លោក Robert Muguet បានកាន់អំណាចជាប្រធាននាយកប្រដ័យស៊ីមបាវេតាំងពីឆ្នាំ1980 លោក Muguet គឺជាមេដឹកនាំកាន់អំណាចយូរជាងគេនៅអាហ្វ្រិកនៅក្នុងចំណោមជនផ្ដាច់ការ 10 នាក់ទៀតដែលនៅក្នុងចំណោមនេះមានមេដឹកនាំខ្លះត្រូវបានបណ្ដេញចេញពីអំណាចដូចជាលោកយ៉ាយ៉ាចាមេស ចំណែក លោក Robert Muguet បានកាន់អំណាចជិត 40 ឆ្នាំគឺជាបុរសម្នាក់គាត់មានអាយុ 93 ឆ្នាំហើយនៅតែបន្តកាន់អំណាចទៀត គេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាដល់ដាននេះបានបង្ហាញឲ្យនឹងបន្ថែមទៀតថានៅចំខួប 93 ឆ្នាំនៅថ្ងៃម្សិលមិញនេះគណៈបករបស់លោកបានអនុម័តឲ្យលោកជាបេក្ខជននៅក្នុងការបោះឆ្នោតជាប្រធាននាយកប្រដ័យមួយអាណត្តិបានលោកបន្តឈ្នះឆ្នោតនៅឆ្នាំ 2018 តែជាមួយគ្នានេះប្រពន្ធរបស់លោកគឺលោកស្រីក្រេកមូហ្គេតបាននិយាយថាប្តីរបស់លោកស្រីនៅតែជាមេដឹកនាំទទួលបានការគាំទ្រនៅពីពេញប្រទេសហើយបើលោក ស្លាប់ក៏មានគេអាណិតស្រឡាញ់ដែរលោកស្រីបន្តថាបើទោះជាប្តីរបស់លោកស្រីដើរមិនរួចដោយវ័យចាស់ជរាគឺអ្នកស្រីនឹងដាក់គាត់នៅលើរទេះរុញទៅការិយាល័យ លោកត្រូវបានគេរាយការណ៍ថាលោកឡើងថ្លែងសន្ទរកថានៅរដ្ឋសភាពេលខ្លះលោកមានភាពវង្វេងដោយមិនដឹងថាត្រូវនិយាយអ្វីមុនឬត្រូវធ្វើអ្វីមុននោះទេ លោកស្រី Greg Muguet មានអាយុ 51 ឆ្នាំខណៈប្តីរបស់លោកស្រីមានអាយុ 93 ឆ្នាំលោក Robert Muguet ត្រូវបានអង្គការសិទ្ធិមនុស្សចាត់ទុកជាជនផ្ដាច់ការព្រោះការកាន់អំណាចរបស់លោកពោពេញដោយការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ នៅក្រោមការដឹកនាំរបស់លោកសាមសិបប្រាំពីឆ្នាំមកនេះប្រព័ន្ធតុលាការនិងសភាខ្លាចជាឧបករណ៍នយោបាយរបស់លោកនិងបអាសានុភីអេហ្វរបស់លោកអនុប្រធាននាយកប្រដ័យលោកអេមឺសិននានហ្កាវ៉ាសាក់សំបន្តស្នងតំណែងពីលោកតែទំនងលំបាកដោយសារតែលោកបានរៀបចំអ្នកស្នងរបស់លោកគឺមានប្រពន្ធឬក៏កូនប្រុសម្នាក់របស់លោករួចទៅហើយ តាមរដ្ឋធម្មនុញ្ញបើលោកមូហ្គេតគឺអនុប្រធាននាយកប្រដ័យរបស់លោកត្រូវឡើងកាន់តំណែងជំនួសជាប្រមុខរដ្ឋស្ដីទី
ប៉ុន្តែនៅក្នុងគណៈបកសានុភីអេសបានទទួលការណែនាំឲ្យជ្រើសរើសថ្នាក់ដឹកនាំតាមលំដាប់នៅក្នុងនោះមានប្រព័ន្ធរបស់លោកនៅកូនប្រុសរបស់លោកម្នាក់ផងដែរនៅក្នុងប្រទេសស៊ីមបាប់វេពុំផ្ដល់ការធ្វើប្រជាមតិនោះទេតែមេដឹកនាំបកប្រឆាំងមូហ្គាន់ស្វាន់ជីរ៉ៃត្រូវបានគេមើលឃើញថាអាចដឹកនាំប្រទេសជំនួសលោកមូហ្គាន់បើការបោះឆ្នោតមានភាពយុត្តិធម៌និងភាពសេរីតម្លាភាព លោកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធានីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា